នៅក្នុងវីដេអូនេះគឺយើងនឹងរៀនអំពីរបៀបបំលែងពីសៀវភៅ PDF រឿងនិទានរបស់យើងហ្នឹងឲ្យទៅជាលក្ខណៈវីដេអូអញ្ចឹងបងប្អូនអរគ្នាចំពោះសៀវភៅរឿងនិទានខ្ញុំបានតម្លាក់ជូនប្រហែលជាខ្ទង់300ក្បាលជាងហ្នឹងហើយបន្តទៀតគឺបងប្អូនអរគ្នាអាចធ្វើការបំលែងសៀវភៅរឿងនិទានហ្នឹងទៅជាវីដេអូបានអញ្ចឹងខ្ញុំឲ្យពិនិត្យមើលវីដេអូដែលខ្ញុំបំលែងសិនសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការបកស្រាយរឿងព្រេងខ្មែរដ៏ល្បីល្បាញមួយរបស់យើងដែលថ្ងៃនេះយើងនឹងបង្ហាញតាមរយៈផ្ទាំងគំនូរពណ៌ទឹកយ៉ាងស្រស់ស្អាតតែម្ដងតោះយើងនឹងធ្វើដំណើរថយក្រោយទៅកាន់អតីតកាលដើម្បីកកាយរឿងរ៉ាវប្រវត្តិសាស្ត្រលាយឡំរឿងព្រេងនៃការកកាយភ្នំប្រុសនិងភ្នំស្រីប្រាប់ឲ្យហើយណារឿងនេះមិនមែនធម្មតាទេគឺពោរពេញទៅដោយការប្រកួតប្រជែងការប្រើល្បិចប្រាជ្ញានិងព្រឹត្តិការណ៍ក៏បានកុលាប់ចាក់ប្រពៃណីសង្គមទាំងស្រុងតែម្ដងអូខេចូលដល់សំណួរចាក់ដនមួយតើធ្លាប់ស្ងល់ថាហេតុអ្វីបានជាសុខថ្ងៃនេះបរិះខ្មែរយើងត្រូវជាអ្នកចូលស្បីដល់នឹងខាងស្រីតាមពិតវាមិនមែនជារឿងបាទអញ្ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងចុះហើយចំពោះរបៀបធ្វើគឺស្រួលទេបងប្អូនគ្នាគឺធ្វើតែមួយផ្លែតគឺយើងទទួលបានរឿងនឹងហើយបាទអញ្ចឹងគឺរបៀបធ្វើចង់បងប្អូនគ្នាសូមចុចទៅលើ prompt ហ្នឹងបាទអញ្ចឹងបងប្អូនគ្នាសូមប្រើនៅ notebook LM នេះហើយបន្តទៀតបងប្អូនគ្នា copy prompt ហ្នឹងទាំងអស់មកបាទអញ្ចឹងខ្ញុំ control A control C មកបន្តទៀតបងប្អូនគ្នាសូមបើកនៅ new tab ហើយបងប្អូនគ្នាជ្រើសយក notebook LM នេះបាទយកកន្លែងត្រី9នេះយើងយកកន្លែងមកក្រោមអស់នេះបាទអញ្ចឹងយើងនឹងឃើញ notebook LM ហើយtrongចំណុចនេះបងប្អូនគ្នាយកកន្លែង create new នេះក៏បានឬក៏យើងយកកន្លែង create new notebook នេះក៏បានដែរអូខេអញ្ចឹងត្រង់កន្លែងចំណុចនេះគឺបងប្អូនគ្នាគ្រាន់តែធ្វើការ control V ចូលមកបាទអញ្ចឹងគឺ prompt របស់យើងបានចូលហើយអញ្ចឹងដើម្បីបងប្អូនគ្នាទទួលបានរឿងបើយើងចូលទៅកន្លែងសភៅរឿងរបស់យើងមកអញ្ចឹងយើងចង់បានរឿងមួយនេះបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានរឿងទឹកចិត្តកូនប្រុសនេះចោះបាទអញ្ចឹងបងប្អូនគ្នាចុចលើរឿងនឹងមួយមកបាទអញ្ចឹងវានឹងបើកអីនេះបាទតោះទៀតយើងចុចកន្លែងនេះ print នេះមកឬក៏ចុច save as នេះក៏បានដែរយើងចុច save as នឹងមួយអញ្ចឹងខ្ញុំទុកនៅ download ចោះបាទហើយយើងចុច saveអូខេបន្តទៀតគឺបងប្អូនគ្នាទៅ notebook LM របស់យើងវិញហើយកន្លែងហ្នឹងយើងចូលកន្លែង add sources នេះមកបាទអញ្ចឹងខ្ញុំយកកន្លែង upload file ហើយបងប្អូនគ្នាខ្ញុំទុកមិញនៅកន្លែង download នេះបាទអូខេទឹកចិត្តកូនប្រុសហ្នឹងបាទអញ្ចឹងវានឹងធ្វើការ upload ចូលបាទអញ្ចឹងយើងរងចាំវានៅពេលដល់ពេញវាចេញសញ្ញា text មួយអញ្ចឹងសូមបញ្ជាក់ផងដែរថាចំពោះពាក្យពេចន៍អីផ្សេងៗបងប្អូនគ្នាសូមពិនិត្យមើលខ្លួនឯងទៅបើសិនជាមានអ្វីចង់ថែមឬក៏ថយបាទចាំបងប្អូនគ្នាអាចពិនិត្យមើលតាមជាក់ស្ដែងណាអូខេអញ្ចឹងវាធ្វើការ upload បានជោគជ័យហើយវាចេញសញ្ញា check អញ្ចឹងបងប្អូនគ្នាអូខេគាត់តែចុច submit ទៅគឺជាការស្រេចតែម្ដងអញ្ចឹងកង់ចំណុចនេះនៅពេលដែលបងប្អូនគ្នាចុច submit ហើយអញ្ចឹងបងប្អូនគ្នាចាំមើលកន្លែង studio នេះវានឹងធ្វើការ load នៅ generate នៅវីដេអូអញ្ចឹងកន្លែងនេះគឺវាចំណាយពេលយូរដែរអាចខ្ទង់10នាទីអញ្ចឹងទៅបាទវាធ្វើការ generate វីដេអូណាបាទបាទអញ្ចឹងនេះវាលេចចេញហើយចាំបងប្អូនគ្នាដាក់វាចោលទៅអាចថាខ្ទង់10ទៅ15នាទីអីវាអាចធ្វើការ generate ហើយអញ្ចឹងអានឹងអាស្រ័យទៅលើល្បឿនអ៊ីនធឺណិតរបស់យើងដែរបាទអញ្ចឹងវាបាន generate ចប់ហើយបងប្អូនគ្នាអញ្ចឹងយើងអាចចុចមើលបានហើយយើងចង់ចុចធំយើងចុចកន្លែង full ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ការរៀបរាប់ពីរឿងព្រេងបុរាណខ្មែរដ៏ល្បីល្បាញមួយគឺរឿងទឹកចិត្តកូនប្រុសថ្ងៃនេះយើងនឹងនាំគ្នាស្ដាប់សាច់រឿងដ៏ជក់ចិត្តមួយដែលចាស់តែងតែនិទានតគ្នាពីជំនាន់មួយទៅជំនាន់មួយរឿងនេះមិនត្រឹមតែពីរោះទេណាថែមទាំងបង្កប់នូវមេរៀនជីវិតដ៏ជ្រាលជ្រៅមែនតើតោះចាប់ផ្ដើមទាំងអស់គ្នាសាកស្មៃមើលបន្តិចមើលតើកុមារកំព្រាពីរនាក់ដែលមានត្រឹមតែមួយជួលដេពីរបីដើមជាប់ខ្លួនសោះអាចយកឈ្នះភាពភ័យខ្លាចកដាប្រៃជ្រៅហើយប្រែខ្លាយខ្លួនជាសទ្ធីមានបានដល់របៀបណាទៅស្ដាប់ទៅដូចជាមិនគួរឲ្យជឿមែនអត់តែដំណើររឿងមួយនេះនឹងបង្ហាញយើងយ៉ាងច្បាស់ពីភាពឆ្លាតវៃនិងការតស៊ូដ៏អស្ចារ្យដែលអាចប្រែក្លាយរឿងដែលស្មានមិនដល់ឲ្យក្លាយជាការពិតបានដំណើររឿងរបស់យួនចាប់ផ្ដើមឡើងពីគ្រួសារកសិករដ៏សាមញ្ញមួយមានបុរសម្នាក់ឈ្មោះពូសុកគាត់មានកូនប្រុសជាទីស្រឡាញ់ពីរនាក់តែគួរឲ្យសង្វេគណាស់គ្រួសារដ៏តូចមួយនេះកំពុងតែជួបទុក្ខសោកយ៉ាងធ្ងន់អូខេអញ្ចឹងខ្ញុំបង្ហាញតែប៉ុណ្្នឹងចុះបាទអញ្ចឹងសូមបញ្ជាក់បងប្អូនគ្នាផងដែរថាបើសិនជាបងប្អូនគ្នាពេលបញ្ជាទៅមានបញ្ហាស្រាប់តែវានិយាយអង់គ្លេសណាអញ្ចឹងបងប្អូនគ្នាអាចបញ្ជាម្ដងទៀតអីចឹងទៅត្រង់កន្លែងនេះបងប្អូនគ្នាអាចបញ្ជាក់ថាខ្ញុំចង់បានវីដេអូនិយាយខ្មែរសុទ្ធអីចឹងទៅមិនមែនភាសាអង់គ្លេសអញ្ចឹងសូមធ្វើសារជាថ្មីអីចឹងទៅអញ្ចឹងវាអាចមានបញ្ហាអញ្ចឹងដែរណានៅពេលដែលយើងបញ្ជាលើកទី1វានិយាយអង់គ្លេសអញ្ចឹងយើងអាចបញ្ជាលើកទី2ឬក៏ជួនកាលអាចដល់លើកទី3បាទអូខេអញ្ចឹងក្នុងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេអរគុណបងប្អូនគ្នាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលា